បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទបងប្អូនថ្ងៃនេះគឺបងប្អូនចេញវីដេអូដើម្បីធ្វើតម្រុយឆ្នោតចែកជូនទៅដល់ពុកម៉ែបងប្អូនលេងប្រចាំថ្ងៃទៀតហើយណាបងប្អូនណាបាទហើយក៏អធិស្ឋានផងដែររាល់ការខកខាននៅការចេញវីដេអូធ្វើតម្រុយឆ្នោតដើម្បីចែកជូនទៅដល់បងប្អូនប្រហែលជា4 ថ្ងៃណាបងប្អូនណាដោយសារបងប្អូនមានធុរៈបាទមានធុរៈហើយក៏វាមានភ្លៀងខ្លះដែរបងប្អូនណាបាទអញ្ចឹងទេបងប្អូនក៏អត់បានចេញនៅវីដេអូដើម្បីឲ្យបងប្អូនបានយកទៅលេងប្រចាំថ្ងៃបាទអញ្ចឹងថ្ងៃនេះគឺបងប្អូនចេញវីដេអូដើម្បីឲ្យបងប្អូនបានដឹងបាទបានលេងប្រចាំថ្ងៃវិញហើយណាបងប្អូនណាបាទអញ្ចឹងទេបងប្អូនណាដែលគាត់ចូលមើលបាទសូមជួយបាទចិត្តម្នាក់មួយផងណាបងប្អូនណាបាទជួយ Subscribe ឲ្យបងប្អូនម្នាក់មួយផងបាទហើយបើសិនជាគ្រប់គ្រងបាទជួយចុច Like បាទ Like ដើម្បីជាការលើកទឹកចិត្តដល់បងប្អូននឹងព្យាយាមធ្វើនៅតម្រុយណាដែលល្អដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនលេងប្រចាំថ្ងៃបាទបងប្អូនសូមបញ្ជាក់បន្តិចណាបងប្អូនណាប្រហែលថ្ងៃដែលបងប្អូនអត់បានឲ្យពុកម៉ែបងប្អូនចេញវីដេអូឲ្យពុកម៉ែបងប្អូនប៉ុន្តែនៅក្នុងសមាជិកគឺបងប្អូនបាញ់ឲ្យជារៀងរាល់ថ្ងៃគឺអត់ខានទេណាបងប្អូនណាបាទអញ្ចឹងទេបងប្អូនណាដែលគាត់ចាប់អារម្មណ៍គាត់អាចបាទចូលជាសមាជិកលេងបងសេវាជាមួយបងប្អូនណាប្រចាំខែណាបងប្អូនណាបាទហើយសេវាបងប្អូនគឺក្នុងមួយខែគឺបងប្អូនគិតតែ60000ទេណាបងប្អូនណា$15បាទអញ្ចឹងបងប្អូនណាពុកម៉ែបងប្អូនណាដែលគាត់ចង់បានលេខល្អបាទ2គ្រាប់បញ្ជាក់ប៉ុសបាទទៅ3គ្រាប់គឺបងអូនបញ្ជាក់ប៉ុសឲ្យលេងជាប្រចាំថ្ងៃយើងគិតមួយខែណាបងប្អូនណាគិតមួយខែពេញបាទអញ្ចឹងទេបងប្អូនការធ្វើតម្រុយរបស់បងអូនសម្រាប់ថ្ងៃទី24គឺបងប្អូនធ្វើរួចហើយបាទអញ្ចឹងទេបងប្អូនទៅតាមដាននៅការធ្វើតម្រុយរបស់បងប្អូនជាមួយបងប្អូនទាំងអស់គ្នាណាសម្រាប់ថ្ងៃទី24បាទបងប្អូនសម្រាប់ថ្ងៃទី24គឺបងប្អូនបានធ្វើតម្រុយឲ្យបងប្អូនរួចហើយណាបងប្អូនណាបាទអញ្ចឹងទេបងប្អូនអាចទស្សនាពីដើមរហូតដល់ចប់ផងណាបងប្អូនព្រោះថាបងប្អូននឹងមានអ្វីដែលចង់ប្រាប់ទៅដល់ពុកម៉ែបងប្អូនបាទអញ្ចឹងទេបងប្អូនបងប្អូនសុំហៅលេខតែម្ដងណាបងប្អូនណាបាទហើយសម្រាប់ក្របទី1ណាបងប្អូនគឺមានលេខត្រីនឹងគឺមាន4ក្របបាទអញ្ចឹងក្របទី1គឺមាន71បាទ42 57បាទនិង34ណាបងប្អូនណាបាទ4ក្របនេះបាទបងប្អូនអាចយកទៅលេងបូកប៉ោះណា A B C D បាទហើយសម្រាប់លេខនេះគឺបងប្អូនអាចលេងបាន2វេនណាបាទម៉ោង4:30នាទីនិងម៉ោង6:30នាទីបាទហើយក៏អធិស្ឋានទៅដល់ពុកម៉ែបងប្អូនអ្នកដែលគាត់មើល YouTube ផងដែរព្រោះថាថ្ងៃនេះគឺបងប្អូនអត់បានទម្លាក់លេខពិសេសទេណាបងប្អូនណាបាទគឺបងប្អូនទុកឲ្យសមាជិកអ្នកដែលគាត់បងសេវាឲ្យបងប្អូនណាបាទអញ្ចឹងទេបងប្អូនណាដែលគាត់ចង់បានលេខល្អបញ្ជាក់ប៉ុសបាទពីក្របណាបងប្អូនណាបាទគឺបងប្អូនមានបាទតម្រូវឲ្យបងប្អូនគឺបងសេវាមុនណាបងប្អូនណាបងសេវាមុនហើយតម្លៃសេវាគឺ60000ណាបងប្អូនណាបាទយើងលេងបានពេញមួយខែបាទអញ្ចឹងទេបងប្អូនណាដែលគាត់ចាប់អារម្មណ៍អាចតាក់ទងបងប្អូនបានបាទអញ្ចឹងទេបងប្អូនណាសម្រាប់លេខ4ក្របនេះគឺបងប្អូនចង់ឲ្យបងប្អូនយកទៅគុណមួយក្របគឺមានបាទ42ណាបងប្អូនណាបាទ42គុណភាសាបងប្អូនយកទៅលេខបាទយកទៅគុណផងណាបងប្អូនណាបាទគុណប៉ុសគុណលេខផងណាបាទហើយសម្រាប់លេខអូខ្ទង់គឺមានបាទអូ50បាទអូ50បាទនិងអូ30ណាបងប្អូនណាអូ30បាទពីលេខនេះបងប្អូនអាចយកទៅបូកប៉ុស A B C D ណាបាទហើយសម្រាប់លេខ3ខ្ទង់ក៏មាន2ក្របផងដែរបាទលេខ3ខ្ទង់ក៏មាន547បាទ668ណាបងប្អូនបាទ2ក្របនេះបងប្អូនអាចយកទៅគុណលេខបាទបូកប៉ុស A B C D បាទហើយសម្រាប់លេខបងប្អូនគឺបងប្អូនអាចលេងបានបាទម៉ោង4:30នាទីនិងម៉ោង6:30នាទីបាទលេងបាន2វេនណាបងប្អូនណាបាទចឹងទេអរគុណច្រើនចំពោះការតាមដានវីដេអូបងប្អូនពីដើមរហូតដល់ចប់បាទហើយជូនពរឲ្យបងប្អូនសម្រាប់ថ្ងៃនេះគឺហេងទាំងអស់គ្នាណាបាទត្រូវទាំងអស់គ្នាបាទហើយសម្រាប់លេខដែលបងប្អូនណាដែលគាត់ចង់តាក់ទងអាចតាក់ទងតាមរយៈលេខទូរស័ព្ទពីប្រព័ន្ធនេះណាបងប្អូនណាតាមប្រព័ន្ធណាក៏បានដែរបាទចឹងទេអរគុណច្រើនបងប្អូនណាជួបគ្នានៅ